จุ๊ซุ่มมองตอนนี้นั่งไงกันได้ซุ่มจะอย่างพี่การจะชูปลองซาจอนเพียงการปลองจะระดับกำลังเรียนเวียสายไปตรงกับโปรแกรมบอกเขาสูงหนึ่งการปลองท็อปพิกได้ที่การปลองเทสมาทวีปจะอะไรจุ๊ปูเวียปีนี้ยังเพิ่มสมัยการดูวิสามันที่เรียนเอาเนี่ยปัตย์เป็นตุได้บ้านชราจึงเกิดคือสายไปตรงกับโปรแกรมปุ่มบอกโอเรียนสายไปตรงกับโปรแกรมจำดาวกำลังแปมบอกโอนอันบ้านประตูสามสับเยอะนะแต่บริษัทที่เรียนจบท็อปพิกบ้านกำลังแปมบอกโอนอันมาพ่อยพี่อเมย์ตัวอะไรเนี่ยนั่งที่มูทีพีไงใช่ไงที่พี่อ๋มคือคือจับรางชดชมวยปีมาผมบุญพักดอลไงที่ผมบุญแข่งบุญดอลมองดอกปียุบจังบางคนไหนจังชดชมวยไอจังชดชมวันเฮ้ยบางคนไหนเจ็บประกาศไอ้นี่โจมบนยูทูบดาทันเปลี่ยนประกาศไอ้นี่สาวไปตรงงานโปรแกรมนั่งมีวิดีโอยังฟื้นแนวนอนทางด้วยเฮ้ยบางคนจังเพอร์เฟสประกาศขังยมประกาศจูนบางคนไหนชานอเพคขังยมเงินติดจังประกาศจูนเฮ้ยขังยมก็មានទទួលចោះឈ្មោះផងដែរតោះនេះនេះវាសារទៅក្នុងប្រូក្រាមខ្ញុំបញ្ជាក់វាសារទៅក្នុងប្រូក្រាមពេលដែលបងប្អូនទៅប្រឡងគេនឹងឲ្យបងប្អូនប្រឡងពី9ដល់5ពីព្រោះតេស្តសមត្ថភាពនេះគឺដើម្បីបងប្អូនធ្វើលំហាត់ហ្នឹងទៅថាបានកម្រិតណាបងប្អូនមានសមត្ថភាពត្រឹមណាក្រសួងគេនឹងឲ្យបងរៀនពីកម្រិតទៅហើយរៀនចប់3ខែបានយើងបានប្រឡងបញ្ចប់យកវិញ្ញាបនបត្រមកដាក់ពាក្យសម្រាប់ទៅវីសាគាត់ថាដូចខ្ញុំជួយពីដើមសារពេលបានបន្ទុកច្រើនជាង topic តោះនេះហើយខាងខ្ញុំមានលក់សភុពីរក្បាលនេះសម្រាប់ជំនួយរៀនសភុនេះវិញក៏រៀនទាំង topic ទាំងសារពេលថើប៉ុន្តែសភុនេះអាហ្នឹងសម្រាប់សារពេលគឺត្រូវជាដោយសារយើងប្រឡងសារពេលគឺប្រឡងពីមេរៀនរៀនតាមសភុហើយបើបងប្អូនរៀនដើម្បីប្រឡងតាមសារពេលយកពីក្បាលទៅខាងខ្ញុំថែមជូនវីដេអូវគ្គវិញ្ញាសាត្រៀមប្រឡងវគ្គសារពេលមកវគ្គជូនផងដែរយ៉ាងបងប្អូនដែលត្រូវការសភុពីរក្បាលនេះសភុពីក្នុងវិជ្ជាក៏និងសភុមេរៀនវិញ្ញាសាចាំពេកខាងខ្ញុំថែមជូនវីដេអូជូនដើម្បីបងប្អូនទៅប្រឡងបានពូដោយខ្ញុំជម្រាបយ៉ាងគេប្រឡងពី9ដល់15អញ្ចឹងបើសិនជាយើងធ្លាប់រៀនមេរៀនធ្លាប់រៀនវិញ្ញាសាទៅប្រឡងអាចបានកម្រិត3ឬក៏កម្រិត4ពីច្រើនបងប្អូនអ្នកជំនាញអាចបានកម្រិត4ហើយចំពោះការប្រឡង topic វិញការប្រឡង topic វាជាតេស្តសមត្ថភាពអញ្ចឹង topic វាមានវិញ្ញាសាស្ដាប់នៅវិញ្ញាសាអានហើយបងប្អូនប្រឡង topic 2វាមានវិញ្ញាសាសរសេរថែមទៀតអញ្ចឹងណាអញ្ចឹងការប្រឡង topic បងប្អូនត្រូវចេះពីឲ្យច្រើនតាមតែធ្វើទៅបានបន្ទាប់មកចេះវេយ្យាករណ៍ហើយនឹងវប្បធម៌កូរ៉េយើងត្រូវចេះមកចំនួនផ្នែកពុះពីអត្ថបទអត្ថបទដល់កម្រិត4កម្រិត5ឬក៏កម្រិត6អីគឺវែងវែងតែនេះអញ្ចឹងបងប្អូនត្រូវអានឲ្យលឿនហើយគ្រិះត្រូវអាហ្នឹងពេលដែលសំណួរអានហើយពេលសំណួរស្ដាប់វិញគឺគេចាក់សលេងមកអញ្ចឹងគឺយើងស្ដាប់អង្គុយស្ដាប់តែម្ដងយើងអង្គុយស្ដាប់ជុងស៊ីមណែយងអីហ្នឹងគឺជាដើមគឺយើងស្ដាប់គ្រិះស្ដាប់គ្រិះតែម្ដងហើយនៅពេលដែលបងប្អូនប្រឡងបានសញ្ញាបត្រ topic បងប្អូនអាចយកទៅប្រើសម្រាប់ដូវវិសាបានតែម្ដងមកចាំរៀននេះអាហ្នឹងទី1ទី2បើបងប្អូនចង់រៀនសាវែអាចយកសញ្ញាបត្រ topic ហ្នឹងយកទៅដូវរៀនសាវែទៅក្នុង program ឡើងមកកម្រិតផងដែរឧទាហរណ៍បងប្អូនប្រឡង topic បានកម្រិត2កម្រិត2តូចណាអញ្ចឹងបងប្អូនអាចដូរទៅរៀនសាវែកម្រិត3បានហើយបើសិនជាបងប្អូនប្រឡងថាពីបានកម្រិត3នោះបងប្អូនអាចដូរទៅរៀនសាវែកម្រិត4បានអញ្ចឹងវាឡើងមកថ្នាក់ដែរប៉ុន្តែគាត់ថាការប្រឡង topic វារៀងពិបាកខនមកដែរអញ្ចឹងណាហើយអញ្ចឹងតើបងប្អូនព្យាយាមរៀនសិនតើថានេះហើយដូចខ្ញុំជម្រាបអញ្ចឹងបើសិនជាសភៅនេះបងប្អូនអាចរៀនទាំង topic ទាំងសាវែកបានពីព្រោះវាជាពាក្យនិងវេយ្យាករណ៍ភាសាក្រៃគ្រប់កម្រិតបកប្រែខ្មែរអញ្ចឹងមានកលើងងាយស្រួលបងប្អូនសិក្សាហើយនឹងកូននេះមានពាក្យសម្រាប់យើងរៀនជាច្រើនណាព្រមប្រឡងទាំង topic ទាំងសាវ៉េបានដូចគ្នាអញ្ចឹងបងប្អូនតើការចំណុចបានមួយទៀតខាងខ្ញុំក៏មានសេវាបង្កើត ID topic ចុះឈ្មោះប្រឡង topic ជូនផងដែរអញ្ចឹងបងប្អូនដែលត្រូវការសេវាកម្មអាចឆាតក្នុង page ខាងខ្ញុំរៀបចំជូនហើយបងប្អូនមើលគិតថាបងប្អូនទៅនេះដែរអញ្ចឹងមើលវីដេអូណែនាំក្នុង YouTube ខាងខ្ញុំក៏ជាខាងបងប្អូនដទៃទៀតបានធ្វើវីដេអូដាក់ជាច្រើនអញ្ចឹងបងប្អូនអាចចុះបានតើអរគុណមួយទៀតបងប្អូនដែលចង់រៀនអនឡាញជាវីដេអូដែលខាងខ្ញុំបញ្ចូលតាមសភើក្រសួងមានមេរៀនពីវិជ្ជាករសន្តិសុខអានរាប់ធរការ៉េជាវីដេអូដែលបងប្អូនអាចសិក្សាបានគ្រប់ពេលទាំងនេះសម្រាប់ត្រៀមដូវវីសាទាំងប្រើប្រាស់ប្រចាំថ្ងៃអាចចាប់បានផ្នែកបានផងដែរខាងខ្ញុំនឹងរៀបចំជូនអូខេអញ្ចឹងថ្ងៃនេះមានប៉ុណ្ណឹងការបញ្ចូលពីការប្រឡងសាវ៉េនិង topic ការខ្លីៗសង្ឃឹមថាអាចជំនួយដល់បងប្អូនអញ្ចឹងបងប្អូនដែលត្រូវការសេវាកម្មខាងខ្ញុំអាចចាប់បានផងដែរអរគុណជួយលា